ានទេព្រះអង្គឆ្នាំចរតតចុះនិស្សិតតែបណ្ដាញអគិសនីឋានកណ្ដាលមហាខ្វាត់ខ្វែងមហាគ្មានរបៀបអស់ចាមែនបើតាមរបាយការណ៍ពីឋានកណ្ដាលទៅឋានលើយើងថានៅភ្នំពេញមានអង្គសញ្ញើអគិសនីរហូតដល់ដល់ 95% ជឿនលឿនមែនស្ទើរតែគ្រប់គ្នាដែលចេះតភ្លើងតែស្ថិតិប្រចាំខែមួយខែងប់3ងប់4ជាមិនខានទេមិនអញ្ចឹងព្រះអង្គឆ្នាំរកាធម្មតាទេកាលណាវាចេះដល់កម្រិតពេកវាអញ្ចឹងចុះថាតាមរបាយការណ៍សាលិខិតថាអស់សាដាច់ភ្លើងតើមូលហេតុអ្វីទេព្រះឆ្នាំរកាដាច់ញឹកដែរតែដាច់លីងនេះដូរដាក់លីងនោះដាច់លីងនោះដូរដាក់លីងនេះផ្ទះខ្លះមានដល់តែ700លីងឯណោះដូរដាក់លីងណាក៏វាមិនឆេះដែរមកយកទល់ភ្លឺអត់មានភ្លើងតែទាំងអស់ហើយមិនក៏អញ្ចឹងមកជួនកាលចោលលុយកាន់ខ្សែភ្លើងជួនកាលសែនវាមិនត្រូវក៏ដាច់ភ្លើងទៅហូមកដល់ចុះអង្គសិនញ៉ឺឬក៏ចោលលុយកាន់ខ្សែមនុស្សមិនល្អសាងបាបកម្មសម្លាប់គេត្រូវបញ្ជូនទៅឋានយមរាជដើម្បីកាត់ទោស